បាទមេសួរគុំស្រីបាទហើយគុំអញរៀនអីគេអូខ្ញុំរៀនខាងវិស្វកម្មសារវិទ្យាព័ត៌មានឬហៅកាត់ថា ICT លោកគ្រូចឹងអីហើយគុំស្រីរៀនខាងហ្នឹងមិនដែរមានទីប៊ូលីចឹងបងប្រុសអត់ទេអត់ទេលោកគ្រូអត់ហ៊ានមួយយើងទេអត់ហ៊ានទេហើយហើយតែស្អាតណាតាមមើលពួក ICT ហើយមានប្រុសប្រុសចឹងដែរចាខ្ញុំទៅមានប្រុសច្រើនជាងស្រីដែរប៉ុន្តែពេលរៀនតើអត់អីឯងពួកមានពាក្យពេចអីដើម្បីប្រាំទៅសិស្សបងអូនជាស្ត្រីចង់ទៅរៀន ICT ខាងចាលោកគ្រូអបសម្រាប់ខ្ញុំមានខ្ញុំចង់លើកទឹកចិត្តឲ្យពួកគាត់ខ្លះហានក្នុងការមករៀននៅក្នុងខាងវិស័យបច្ចេកវិទ្យាឬក៏ខាង ICT ដោយសារតែអត់អ្នកខ្លះគាត់ចង់រៀនប៉ុន្តែគាត់គិតថាគាត់ខ្លាចគាត់រៀនអត់រួចឬក៏គាត់គិតថាប្រហែលមនុស្សប្រុសច្រើនឬក៏អីសន្តិបណ្ដាអានោះវាមិនមែនជាបញ្ហាសំខាន់អត់តែយើងចង់រៀនប៉ុន្តែគាត់យើងខ្លះហានមករៀនមកគឺយើងខំរៀនតាមនោះទៅគឺល្អសម្រាប់គាត់ខាងសង្គមប្រឡងខាងសង្គមឯងដាក់ឲ្យខាងអាចដាក់បានលោកគ្រូឲ្យដាក់បាននៅក្នុងនេះគឺអត់គិតនីតិអត់គិតសង្គមឬក៏វិទ្យាសាស្ត្រឲ្យគាត់ចង់មករៀនចាគាត់មកចោះឈ្មោះដើម្បីប្រឡងមកហើយឆ្នាំនេះគឺប្រឡងតាមមុខវិជ្ជាគណិតមួយអូចាចាហើយនៅកន្លែងមើល ITE នេះផ្ដោតលើសំខាន់លើអីគេអូ ITE នេះគឺផ្ដោតសំខាន់ទៅលើការរៀនជាមួយនឹងការសរសេរកូដហើយ programming ផ្សេងផ្សេងប៉ុន្តែនៅក្នុង ITE នេះគឺយើងរៀនជា project based ច្រើនមានន័យថាយើងរៀនទាំងទស្សនវិជ្ជាហើយយើងយកអីដែលយើងរៀននោះមកធ្វើជា project ក៏ច្រើនដូចគ្នាដោយសារតែយើងស្ថិតនៅក្នុងផ្នែកវិស្វកម្មអញ្ចឹងយើងអនុវត្តច្រើនពីអីដែលយើងរៀនអញ្ចឹងអូអូខេហើយរៀនទៅអាចធ្វើបានទៅរៀនទៅចំពោះការងារដែលពីច្រើនសោះខាង ITE នេះក៏ចាត់ជំនាញមានដូចជាការសរសេរបង្កើត website ការកំពីទូរស័ព្ទដៃហើយអ្នកខ្លះក៏ទៅខាង database ឬក៏សរសេរ system អីជាដើមហើយការងារទាំងនោះពីច្រើនសោះ ITE គឺគាត់ទៅរកការងារផ្នែកខាងហ្នឹងអូនៅ department អូនមានមុខវិជ្ជា2ជំនាញ2ដែរឬបានចាចាលោកគ្រូនៅក្នុងនោះក៏មានចា ITE មួយហើយនៅខាងវិជ្ជាសាស្ត្រតនន័យអូហើយខុសយ៉ាងម៉េចមើលកូនពីលើទៅវិជ្ជាសាស្ត្រតនន័យនេះវិញគឺវាខុសពីឯងគេថាក្នុងជំនាញនេះយើងរៀនសង្កត់ធ្ងន់ទៅលើខាងផ្នែកតនន័យដោយសារតែវាខុសគ្នាត្រង់ថាការរៀននៅក្នុងនេះគឺយើងរៀនអំពីតនន័យយើងយកតនន័យមកវិភាគថាតើដោះស្រាយបញ្ហាដោយរបៀបណាអញ្ចឹងខ្ញុំមកឧទាហរណ៍ថានៅក្នុងស្ថាប័នមួយគេមានតនន័យតំណែងលក់ចេញឬក៏នាំចូលអីចឹងទៅអញ្ចឹងបើសិនជាគេចង់ព្យាករថាតើអនាគតទៅទីបីឆ្នាំទៀតខាងស្ថាប័នគេនឹងឡើងការលក់ដល់ប៉ុណ្ណាឬក៏តំណែងណាដែរគេគួរតែយកចូលច្រើនគេនឹងយកតនន័យពីការលក់ឆ្នាំចាស់ចាស់យកមកវិភាគមើលហើយគេនឹងទទួលបានចម្លើយទាំងអស់ហ្នឹងចាអញ្ចឹងសរុបទៅនៅក្នុងនេះគឺគេសង្កត់ធ្ងន់ទៅលើការធ្វើការជាមួយតនន័យជាជាងការសរសេរកូដបង្កើតកម្មវិធីឬក៏ website ផ្សេងផ្សេងតនន័យយកពីតនន័យចាចាហើយវាថ្លៃជាងគេមែនអូនេះថ្លៃជាងរៀងថ្លៃជាងខាង ITE ដោយសារតែវាជាកម្មវិធីសិក្សាបែបអន្តរជាតិប៉ុន្តែគឺមានអាហារឧបករណ៍ច្រើនសោះដែលគាត់មកចូលរៀនគាត់នឹងទទួលបានអាហារឧបករណ៍អញ្ចឹងការដែលគាត់បង់លុយគឺអាចចន្លោះតែពី800ដុល្លារទៅ1200ដុល្លារដោយសារសោះដែលចោះឈ្មោះប្រឡងទាំងអស់គឺទទួលបានអាហារឧបករណ៍ទាំងអស់គាត់ថាអាហារឧបករណ៍នោះគឺគាត់ទទួលបានតិចឬក៏ច្រើនទៅតាមបន្ទុកដែលគាត់ប្រឡងចូលអូខេតែគាត់ឆានទី4ហើយខ្ញុំឆានទី4លោកនេះទី4ឆានទី4ចាំអញ្ចឹងចាចាំមានគម្រោងចង់ធ្វើអីគេខ្ញុំមានគម្រោងចង់ទៅខាងផ្នែកស្រាវជ្រាវជាងការសរសេរ development លោកគ្រូចាចាស្រាវជ្រាវវិញចាចាប៉ុន្តែ data science វិញចាចាខ្ញុំធ្វើខាង AI លោកគ្រូចាស្រាវជ្រាវខាងផ្នែក AI អូខេហើយមើលមានអីប្រែប្រាំមកសិស្សបងទៅប្រឡងមកជួបចូលរៀនបានការប្រឡងចាលោកគ្រូចំពោះការប្រឡងទាំង data science ទាំងខាង ITE នោះគឺសុទ្ធតែត្រូវប្រឡងកណិតហើយនៅអង់គ្លេសខាង data science នេះខ្ញុំប្រឡងកណិតជាមួយអង់គ្លេសខាងចាខាង ITE វិញគឺយើងប្រឡងតែកណិតមួយឯងប៉ុន្តែវិញ្ញាសាហ្នឹងជាប្រភេទកុយសិអមហើយវិញ្ញាសាគឺអត់ប្រាកដខ្លាំងឯងគឺកម្រិតទឹកទី12ទូទៅធម្មតាអញ្ចឹងបើសិនជាគាត់អនុវត្តទី12ហ្នឹងច្រើនគឺគាត់អាចធ្វើទៅរួចបានឯងលោកគ្រូមាន website ណាគាត់អាចចូលសាមើលលេងចាគាត់អាចបើសិនជាចង់ឃើញវិញ្ញាសាឬក៏ចង់សួរព័ត៌មានបន្ថែមអាចចូលទៅកាន់ Facebook page របស់ទាំង DSA ឬក៏ ITE ហ្នឹងតើមាន link Telegram ដើម្បីអាចចូលអញ្ជើញចូលព័ត៌មានហើយនឹងមើលពីវិញ្ញាសាចាស់ចាស់របស់គ្នាចាឬក៏អាចចូលទៅក្នុងកាន់ website មេកុងសានរបស់គ្រូបានដូចគ្នានេះគឺជាទេសនាបាក់ទុក BT ហៅផ្ទះសំណាក់គ្រូបាក់ទុកគេហៅអញ្ចឹងដោយសារតែលោកគ្រូអ្នកគ្រូគាត់ចូលចិត្តមកសាក់នៅទីនេះហើយម្យ៉ាងទៀតទេសនានេះគឺនៅក្នុងតំបន់បាក់ទុកតែម្ដងនៅកណ្ដាលក្រុងតែម្ដងទៅណាក៏ចិត្តដែរទៅផ្សារថ្មីផ្សារអូសីផ្សារអូឡាំពិកឬទៅសកលវិទ្យាល័យភូមិភ្នំពេញគឺតែ5-6នាទីគឺជិះទុកទុកដល់ហើយអញ្ចឹង
អរលោកលោកស្រីបងប្អូនបានមកលេងភ្នំពេញត្រូវការកន្លែងស្នាក់នៅបន្ទប់ដែលមានផាសុកភាពតម្លៃសមរម្យសូមតេតតងផ្ទះសំណាក់បាក់ទូក BT ហើយផ្ទះសំណាក់គ្រូបាក់ទូកបាទយើងស្វាគមន៍ជានិច្ចអរគុណច្រើន